អ្នកកូនកូនអមតីកូនឈាមក៏មកទាំងអស់គ្នាចាថ្ងៃនេះតើកូនសុខសบายដែរឬទេកូនចារីរីណាស់ឥឡូវកូនទាំងអស់គ្នាជួបជុំជាមួយអ្នកគ្រូវុធីគឺអ្នកគ្រូដែលមករៀនកូននៅមុខវិជ្ជាបុរេកណិតក្នុងម៉ោងទីចាក្នុងម៉ោងទី2អរគុណចា៎អញ្ចឹងមុននឹងកូនបានសិក្សាជាមួយអ្នកគ្រូសន្យាអំពីមុខវិជ្ជាអ្វីដែរកូនចាមុខវិជ្ជាបុរេភាសាខ្មែរមែនទេកូនចាអញ្ចឹងកូនទាំងអស់គ្នាថ្ងៃនេះនឹងសិក្សាអំពីមុខវិជ្ជាបុរេកណិត ចាអរគុណច្រើនថ្ងៃមុនយើងចោលដើមមេរៀនរបស់យើងជាដំបូងអ្នកគ្រូចង់ឲ្យគាត់អ្នកគ្នាបានទៅចាសូត្រនៅខកំពីរបស់ព្រះយេស៊ូចាហើយសូមគាត់បានទៅសូត្រថាតាអ្នកគ្រូអ្នកគ្នាព្រះកំពីម៉ាថាយជំពូក22ខ37និងជំពូក19ខ19ត្រូវឲ្យស្រឡាញ់ ព្រះអង្គម្ចាស់ជាព្រះនៃឯងនឹងចូលគោរពប្រតេបាត់អូវពុកម្តាយព្រមទាំងស្រឡាញ់អ្នកចិត្តខាងដោយខ្លួនឯង마ថាយជំពូក22ខ37 នឹងជំពូក19ខ19អាមែនចាអរគុណច្រើនឥឡូវនេះយើងទៅមើលមេរៀនរំលឹកជំនុនសន្តោកាលពីម្សិលមិញថ្ងៃពុទ្ធកូនៗគ្នាបានធ្វើឲ្យໄວដែរកូនចាអញ្ចឹងកាលពីថ្ងៃពុទ្ធគឺកូនៗគ្នាបានផាត់ពណ៌លេខចាផាត់ពណ៌លេខ11អញ្ចឹងកូនមើលមើលលេខ11មានលេខប្រមាណខាទេកូនចាគឺមានលេខ1 2ដងមែនទេចាអញ្ចឹងគេហៅថាលេខ11 អ oh, yeah, huh, oh, oh, ារាប់អូមែនតើឥឡូវយើងទៅមើលនៅចានេះមែនណត់ចាលេខ11គឺបែបនេះអរគុណច្រើនតោះឥឡូវសូមកោបានទៅមើលនៅមេរៀនរបស់យើងថ្ងៃនេះទាំងអស់គ្នាចាឥឡូវនេះសូមកោបានទៅគិតមើលនៅមេរៀនរបស់យើងទាំងអស់គ្នាថ្ងៃនេះចាតោះឥឡូវសូមកោបានអានបុរេកៈណិតមេរៀនផពពណ៌ លេខ12ចាអញ្ចឹងថ្ងៃនេះគឺយើងនឹងផាត់ព ò លេខ12ចាអគុណច្រើនជាដំបូងអ្នកគ្រូនឹងនាំកូនៗនគ្នាទៅអានលេខចាអានលេខដែលជាលេខអារាប់ទាំងអស់មែនទេតោះឥឡូវសុំកូនបានអានជាមួយអ្នកគ្រូលេខ1លេខ2លេខ3លេខ4លេខ5លេខ6 លេខ7លេខ8លេខ9លេខ10លេខ11ចាអញ្ចឹងគឺយើងបានសិក្សាដល់លេខចាដល់លេខ11នេះហើយមែនទេចាអរគុណច្រើនអញ្ចឹងចាល្អមែនតើឥឡូវកូនមកមើលចំនួនលេខចាដល់យើងកំពុងតែរៀនអញ្ចឹងយើងរៀនដល់លេខប្រហែលហើយមែនទេចាហើយបន្តពីលេខនោះយើងចូលលេខឲ្យបីទៀតតោះឥឡូវ ស้มក៏មិនតេអានឲ្យអ្នកគ្រូណាអ្នកគ្រូក៏តែចង់អោយកូនចាទាំងអស់មានចំនួនប្រមាណលេខទេកូនចាគឺមានចំនួន11លេខ ចាឥឡូវកូនសាកកត់ទៅមើលតាបន្តពីលេខ11ហើយតាយើងនឹងសិក្សាដល់លេខប្រមាណទី5បន្តពីលេខ11ចាគឺជាលេខលេខ12មែនទេតោះឥឡូវសូមកូនមើលនៅរូបភាព1ចាអ្នកគ្រូនឹងឲ្យកូនមើលចាកូនស្គាល់ទេតានេះគឺជាអ្វីទៅកូនចាគឺជាពងមន់ណាចាពងមន់ចាឥឡូវកូនមើលមើលតាពងមន់ទាំងអស់មានចំនួនប្រមាណទៅតោះឥឡូវកូនមករាប់ចំនួនជាមួយនឹងអ្នកគ្រូ 1 2 3 4 5 6 7 8 9 10 11 12ចាអញ្ចឹងទាំងអស់គឺមានចំនួន12គ្រាប់ណាចាពោលមកមានចំនួន12តោះឥឡូវកូនមើលរូបភាពទី2តើមានប្រមាណទៅតោះ ឥឡូវកូនមករាប់ផ្លែនេះចា៎អញ្ចឹងផ្លែនេះកូនស្គាល់ទេគឺជាផ្លែអអ្វីទេកូនចាគឺជាផ្លែលពើណាចាតោះឥឡូវកូនរាប់ជាមួយអ្នកគ្រូ1 2 3 4 5 6 7 8 9 10 11 12ចាទាំងអស់មានចំនួន12ចា12ផ្លែអញ្ចឹងទាំងអស់គឺមានចំនួនចាចំនួន12ផ្លែមែនណត់ចាអញ្ចឹងកូនសាកគិតទៅមើលតើលេខរបស់យើងតើលេខប្រហែលទៅចាដូច្នេះតើកូនសាកគិតទៅមើលបន្ទាប់ពីលេខ11ហើយយើងនឹងចូលដល់លេខអ្វីទៀតទៅកូនចាគឺជាលេខលេខ12មែនណត់ចាអញ្ចឹងកូនមើលមើលតើលេខ12មានពណ៌អ្វីទៀតទៅកូន ជ we we ា12គឺមានពខ្មៅចាអញ្ចឹងពខ្មៅហើយចំនួនលេខមានលេខអីគេខ្លះកូននឹកមើលចាគឺមានលេខ1ហើយនិងលេខ2ចាអញ្ចឹងចាអញ្ចឹងទាំងពីរនេះសំចូលគ្នាបង្កើតបានជាលេខចាលេខ12អារាប់មែនណតោះឥឡូវសុំកូនមកអានឲ្យលើលឺជាមួយគ្រូណាលេខ12លេខ12លេខ12 ចាល្អមែនតើអញ្ចឹងគឺមានលេខ1ហើយនិងលេខ2មែននតចាតោះឥឡូវសុំកូនមើលអំពីរបៀបសរសេរលេខ12ជាមួយនៅអ្នកគ្រូតើគេសរសេរលេខ1ណាមុនហើយគេសរសេរយ៉ាងដូចប៉ិចណាចាចាតោះឥឡូវនេះអ្នកគ្រូនិងកូននរគ្នាអនុវត្តសរសេរជាមួយនៅអ្នកគ្រូតែម្ដងណាចាដូច្នេះសុំកូនមកយកក្តារឈ្នួនរបស់កូនឡើង ចាហើយព្រមទាំងវើឬក៏ដៃសូដែលកូនមានក៏បានដែរយើងនឹងចាប់តាមសរសេរជាមួយគ្នាតែគេនឹងសរសេរយ៉ាងដូចទៅលេខ12តើឥឡូវកូនឆ្ងល់ណាកូនអូមានតែតើឥឡូវយើងចាប់តាមសរសេរតែម្ដងណាចាលេខ12អារាប់អញ្ចឹងលេខ12មុនដំបងគឺមានលេខ1ចាបន្តទ្រេតពីក្រៅឡើងទៅខាងលើរួចហើយមានបន្តឈោពីលើចុះមកខាងក្រោម ចា៎ហើយបន្តមកទៀតគឺយើងដាក់បន្ទាត់ដែកពីឆ្វេងទៅខាងស្ដាំណាចាឥឡូវបន្តមកគឺលេខលេខ2ចាអញ្ចឹងលេខ2គឺមានគូទរវងមូនៅខាងខ្នងចាបន្ទាត់កោងពីលើចូលមកខាងក្រោមហើយបន្ទាត់ដែកណាចាបែបនេះតហើយនេះអ្នកគ្រូសេរុចຫາលេខ12ចាតឥឡូវកូនហៅអ្នកកូនដូចនេះសូមក៏មិនអានឲ្យអ្នកគ្រូណា ចាអញ្ចឹងបងកូនសរសេរឲ្យតោះសូមកុំអានជាមួយនឹងអ្នកគ្រូទាំងអស់គ្នាលេខ12លេខ12លេខ12ចាល្អមែនតើអញ្ចឹងកូនបានឃើញហើយមុនដំបូងគឺយើងសរសេរលេខ1មុនណាចាទី2គឺយើងនឹងសរសេរលេខ2មិនមែនសរសេរលេខ2ឲ្យលេខ1មួយតិចទេណា ចាគឺអត្រឹមត្រូវទេអញ្ចឹងគឺមានលេខ1មុនហើយទី2គឺលេខ2បែបនេះចាអរគុណច្រើនឥឡូវសូមក៏បានលោកកណាឈួនរបស់កូនចាញ់ចាឥឡូវកូនមើលម្ដងទៀតឥឡូវកូនមើលមើលតាលេខ12នេះជាពណ៌អ្វីវិញតើកូនមើលមើលចាគឺជាពណ៌ក្រហមមែនណាចាអញ្ចឹងមុននឹងគឺជាពណ៌ខមូលឥឡូវពណ៌ក្រហមចាគឺយើងបានស្គាល់ពីពណ៌ច្រើនខ្លាំងមែនតើមែនអត់ចាតើឥឡូវសូមក៏បានអានឲ្យអ្នកគ្រូលេខ12នេះចំនួន3ដងណាតោះ អរគុណដល់ខ្លួនឯងចាល្អណាស់គឺលេខលេខ12អារាប់មែនណាត់ចាអរគុណច្រើនតោះឥឡូវអ្នកគ្រូនឹងមានសកម្មភាពមួយអរគុណធ្វើជាមួយនឹងអ្នកគ្រូណាចាតោះឥឡូវកូនមើលមើលតើនេះគឺជាកញ្ចប់អ្វីទេកូនកូនស្គាល់ទេចាគឺជាកញ្ចប់ កដោមែនណាស់ចាហើយនៅលើកដោនោះមានលេខច្រើនខ្លាំងមែនតើមែនណាស់តោះឥឡូវដាក់គ្រូចង់ឲកូនស្វែងរកអ្នកគ្រូនឹងចង់អុលលេខមួយណាអញ្ចឹងកូនឆ្លើយឲ្យអ្នកគ្រូណាចាតោះឥឡូវកូនចាប់បដាមលេខឲ្យໄວទៅកូនចាគឺជាលេខ5 2ចាតោះឥឡូវកូនមើលម្ដងទៀតលេខឲ្យໄວទៅកូនចាគឺជា លេខ10ចាតោះមួយទៀតលេខអវៃចាលេខ11ឥឡូវកូនមើលមើលលេខ11មានលេខអវៃខ្លះទេកូនចាគឺមានលេខ1ចំនួនចំនួន2ដងចាចុងក្រោយកូនមើលតើនេះគឺជាលេខអវៃទេកូនចាលេខ12ណាតោះឥឡូវកូនអានឲ្យអ្នកគ្រូមើល ចាលេខ12អញ្ចឹងថ្ងៃនេះយើងរៀនដល់ពីរលេខអវ័យទេកូនចាគឺលេខ12នេះមែនណាត់ចាល្អមែនតើអញ្ចឹងនៅលេខ1លេខ2រហូតដល់លេខ12គឺយើងបានរៀនហើយមែនណាត់ចាអញ្ចឹងថ្ងៃនេះគឺយើងរៀនត្រឹមលេខ12នេះចាអរគុណច្រើនឥឡូវនេះជាបន្តទៀតអ្នកគ្រូនឹងអោយកូនៗអ្នកគ្នាយកសៀវភៅបុរេកณิตជាមេរៀនចាបន្តមកកូននឹងបានឃើញលេខអវ័យហ្នឹងកូន ចាសលេខ12នៅថ្ងៃនេះអញ្ចឹងគឺកូនៗគ្នានឹងផាត់ពណ៌លេខ12ចាសសូមកូនបានផាត់ពណ៌ស្អាតស្អាតហើយកូនជ្រើសរើសពណ៌ដែលខ្លួនឯងស្រឡាញ់យកមកផាត់ណាចាសអញ្ចឹងនៅពេលដែលកូនផាត់រួចហើយស្អាតរួចហើយអញ្ចឹងកូនថតមេរៀនដែលកូនបានរៀនថ្ងៃនេះផ្ញើចូលហុមកគ្រុបទាំងគ្រុបណាក់មតីកូនជៀមហើយនឹងកូនមានផងដែរណាចាសអរគុណច្រើនហៅជុំក្រោយសម្រាប់មេរៀនរបស់យើងថ្ងៃនេះអ្នកគ្រូក៏មាននៅសំណួរ ចាតោះឥឡូវសុំក៏បានមកមើលសំនួរទាំងអស់គ្នាតើលេខ12មានលេខអវ័យខ្លះហើយមានពណ៌អវ័យខ្លះចាអញ្ចឹងមានន័យថាលេខ12មានលេខអវ័យខ្លះទៅហើយពណ៌មានពណ៌អវ័យដែរចាកូនមើលស ্লাই តឲ្យកូនឆ្លាយប្រាប់អ្នកគ្រូណាទាំងចំនួនលេខហើយនិងចំនួនពណ៌ផងដែរចាអរគុណច្រាដូចនេះមេរៀនផាត់ពណ៌លេខ12អារាប់របស់យើងថ្ងៃនេះ គឺបានបញ្ចប់រួចហើយដូច្នេះកូនអ្នកគ្នានឹងជួបជុំគ្នានៅអ្នកគ្រូសន្យានៅក្នុងម៉ោងទី3ជាបន្តទៀតជម្រាបលា